បានឮ បានដឹង និងបានចាំផ្ទាល់ បើខ្ញុំឆ្លើយមិនពិត សូមដោយប្រការណាមួយ សូមអស់ទេព្រឹក អរិយអ្នកតា និងបារមីដ៏ស័ក្តិសិទ្ធិទាំងអស់ ប្រាមុខខ្ញុំ ឲ្យវិនិច្ឆ័យលាយ អន្តរាយទ្រព្យសម្បត្តិ និងស្លាប់តៃហោង យ៉ាងវេទនា